chim suom bong nok ni nang ai ngai som nje yeu ampi ka chai meu ka parichat prolong sa jong phyong ka chungan phyong ka reu ko chungap phyong ka po pi bi ngai ni mit bong bong che chran dai chan mo su ta ke prolong chre reu kamrat rim sa ve tong program ngai na hai chai meu bi mai chang na hai nyom phya tha ton mien ko mit bong bong ma chnu ko tha lu khu da tai ko phya tha mien bong bong da tai phya tha mien chang na អញ្ចឹងហើយថ្ងៃនេះខ្ញុំសូមណែនាំពីរបៀបឆែកដើម្បីបងប្អូនឲ្យបងប្អូនយល់ច្រឡំអំពីថ្ងៃចុះឈ្មោះប្រឡងពីព្រោះចុះឈ្មោះអត់ទាន់ឬក៏ខកអាហ្នឹងវាខាតពេលរបស់យើងអញ្ចឹងណាអញ្ចឹងជាដំបូងបងប្អូនសូមចូលទៅកាន់ website កសុមីន2ដែលយើងអាចឆែកបានទី1យើងហៅថា Socinet ដែលបងប្អូនអាចមើលនៅនេះដាក់សាវេធុងហាប់ឆុងវោម៉ាំងអាហ្នឹង Socinet ហ្នឹងសម្រាប់យើងចុះឈ្មោះរៀនឆែកមើលពិន្ទុប្រឡងលទ្ធផលប្រឡងឆែកមើលសាលាតើអ្នកនរអញ្ចឹងនៅពេលដែលបងប្អូនចូលកន្លែងនេះមកនឹងឃើញនឹងកន្លែងនេះគឺថាសាជុនភ្យងកាយើងបងប្អូនចុចចាក់កន្លែងសាជុនភ្យងកានោះគឺថាស៊ីនឆុងខានឹងហានភ្យងកាកាអប់ស៊ឹមតាយើងបើសិនជាគេថាអញ្ចឹងមានថាអត់ទាន់មានចេញថ្ងៃប្រឡងឯងបងប្អូនបើសិនជាមានចេញថ្ងៃប្រឡងគេនឹងដាក់ឲ្យយើងដូចនៅនេះជុំកាន់ភ្យងកាប្រឡងកម្រិត4ឡើងកម្រិត5ណាអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងមកជាប្រាប់ហើយភ្យងកាមៀងឈ្មោះនៃការប្រឡងអញ្ចឹងការប្រឡងជុំកាន់ភ្យងកាលើកទី4បន្តមកថ្ងៃប្រឡងទី17ខែ12អញ្ចឹងណាដែលខ្ញុំបានចុះឈ្មោះបងប្អូនជាច្រើននៅកាលពីថ្ងៃទី29អញ្ចឹងប្រឡងថ្ងៃ17ហ្នឹងហើយបន្តមក IPC មកកម្មស៊ីកានមានម៉ោងដែលយើងត្រូវចូលបន្ទប់ប្រឡងអញ្ចឹងយ៉ាងយូរបំផុតម៉ោង 12:30 ត្រូវដល់បន្ទប់ប្រឡងបើលើសពីម៉ោងហ្នឹងគឺចូលបន្ទប់លេងបានហើយបន្តមកគេដាក់នេះថ្ងៃចុះឈ្មោះថ្ងៃចាប់ដើមចុះឈ្មោះអញ្ចឹងនៅពេលដែលបងប្អូនឆែកទៅនឹងគេដាក់ថ្ងៃចាប់ដើមចុះឈ្មោះថ្ងៃទី29ខែ11អញ្ចឹងណាហើយបន្តមកខាងក្រុមហ្នឹងអូខាងក្រុមហ្នឹងស៊ីនឆុងជុងយូអ៊ីលចាមានថ្ងៃបញ្ចប់នៃការចុះឈ្មោះការចុះឈ្មោះមានច្រើនថ្ងៃបងប្អូនប៉ុន្តែជាទូទៅរយៈពេល2ទៅ3ថ្ងៃគឺចុះឈ្មោះពេញហើយអញ្ចឹងហើយបងប្អូនអាចចុះឈ្មោះថ្ងៃដំបូងបើគេចាប់ដើមចុះឈ្មោះថ្ងៃ29អញ្ចឹងបងប្អូនចុះឈ្មោះថ្ងៃ29មកដើម្បីឲ្យតាន់អញ្ចឹងណានៅម៉ោង9ព្រឹកទៅចាប់ដើមទទួលហើយអញ្ចឹងនៅពេលដែលយើងឆែកទៅវាចេញអញ្ចឹងណាមិនយើងនៅថាថ្ងៃប្រឡងថ្ងៃណាថ្ងៃចុះឈ្មោះថ្ងៃណាផុតថ្ងៃណាអញ្ចឹងណាដូចជានៅនេះប្រឡងកម្រិត5អត់មានទេប្រឡងកម្រិត5ចូលជាងក៏មានដែរអញ្ចឹងបងប្អូនអាចឆែកមើលខ្លួនឯងដែលចុចកន្លែងហ្នឹងហ្នឹងទី1សម្រាប់ការឆែកប្រឡងសាជុំខ្ញុំថាយើងហៅថាប្រឡងជ្រើសកម្រិតរៀនសាវិទ្យាប្រូក្រាមប្រឡងកម្រិត4ឡើងកម្រិត5ឬក៏ប្រឡងកម្រិត5ឬក៏បងប្អូនប្រឡងចូលជាការ៉េតើអ្នកទាំងនេះហ្នឹងរបៀបទី1របៀបទី2គឺយើងឆែកនៅក្នុង website KIIP Test អញ្ចឹងនេះ website KIIP Test ហើយប្រហែលជាបងប្អូនមួយចំនួនដែលគាត់ឆែកទៅចំថ្ងៃនេះទាំងនេះថ្ងៃទី21ខែ12ចុះឈ្មោះដល់ថ្ងៃទី27ខែ12ចុះឈ្មោះនេះហើយប្រឡងនឹងខែ1ថ្ងៃទី8តារាងនេះតារាងឆ្នាំ2022ទាំងអស់គ្នាអញ្ចឹងតាំងពីឆ្នាំមុនម៉េះអញ្ចឹងមិនមែនជាការចុះឈ្មោះខែ12ខែហ្នឹងទេប្រហែលជាបងប្អូនច្រឡំហើយបានបងប្អូនឆាតមកក្នុងពេលខ្ញុំជិះច្រើនហើយសួរថាមិនគេឆែកឃើញមិនលោកឆែកឃើញបងប្អូនឆែកច្រឡំអញ្ចឹងណាបងប្អូនអញ្ចឹងអាតារាងនេះតារាងឆ្នាំមុននេះតារាងឆ្នាំ2023អត់ទាន់ចេញទេបើសិនជាចេញខាងខ្ញុំនឹងផុសជូននៅក្នុងផេកឬក៏ជូនដំណឹងក្នុងផេកហើយហើយបើសិនជាក្នុងKIIP Test នេះចេញក្នុង Socinet ដែលខ្ញុំបានប្រាប់មិញនេះក្នុងនេះក៏គេចេញឲ្យដែរអញ្ចឹងគេនឹងប្រកាសនៅក្នុងផេកតាំងពីនឹងបងប្អូនអាចឆែកមើលថ្ងៃប្រឡងបានតើអ្នកទាំងនេះអញ្ចឹងកុំឲ្យយល់ច្រឡំថាមិនបានអត់មានមិនបានអ្នកខ្លះថាមានថ្ងៃប្រឡងហើយអ្នកខ្លះថាអត់មានពីព្រោះជួនកាលគាត់ឆែកមកចាំថ្ងៃប្រឡងនេះអញ្ចឹងអានេះគឺជាការប្រឡងឆ្នាំមុននេះតារាងចុះឈ្មោះថ្ងៃ21ដល់ថ្ងៃ27ហ្នឹងហើយបងប្អូនមើលក្រុមនេះអញ្ចឹង2022ខែ8លើកទី8ឯឆ្នាំអញ្ចឹងអាហ្នឹងវាជាតារាងឆ្នាំមួយខ្ញុំបញ្ជាក់ប៉ុណ្ណឹងបងប្អូនអាចចូលឆែកមើលខ្លួនឯងបានហើយដើម្បីមើលការប្រឡងហ្នឹងមានសាជុំភ្យងកាជុំងភ្យងកាជុំងភ្យងកាអញ្ចឹងមានដូចគ្នានៅក្នុងហ្នឹងបងប្អូនឃើញទេនៅក្នុងហ្នឹងទាំងអស់ហ្នឹងហើយសង្ឃឹមថាបងប្អូនអាចយល់ទាំងអស់គ្នាហើយចេះឆែកចំពោះការឆែកអត់បាយបងប្អូនអាចឆែកក្នុងទូរស័ព្ទដៃក៏បានក្នុងកុំព្យូទ័រក៏បានតើអ្នកទាំងអស់គ្នាអូខេអញ្ចឹងមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយល់ទាំងអស់គ្នាហើយអាចចូលឈ្មោះបានចំពោះវីដេអូណែនាំពីរបៀបចូលឈ្មោះខ្ញុំបានធ្វើនៅក្នុង YouTube ដូចហើយបងប្អូនអាចចូលបានហើយវីដេអូនេះខ្ញុំក៏ដាក់ក្នុង YouTube ដូចគ្នាអូខេអញ្ចឹងមានប៉ុណ្ណឹងអូមួយទៀតសូមណែនាំសភើពាក្យនឹងវិជ្ជាករគ្រប់កម្រិតរបស់យើងសម្រាប់រៀនប្រឡងដូវីសាសម្រាប់បងប្អូនត្រៀមប្រឡងជ្រើសកម្រិតហើយឥឡូវនេះខ្ញុំមានចេញសភើថ្មីមួយសភើពាក្យនឹងមេរៀនសង្ខេបប្រឡងចូលជាតិសភើនេះមានមេរៀនដ
กสร้างปีเปียลุมาลมากำหนดพรำก็โดยจิมเมรินสังขารกำหนดพรำเนื่องวิญญาณสมเพียกำหนดพรำสมัยบงโปนไดรินกำหนดพรำให้ประลองทะเลหรือกับบงโปนสมเพียโจสินเจตทะเลเฉดดองหรือก็เตรียมประลองเตรียมสมเพียโจสินเจตยังอายุสภานิสสักสามันผู้วิจิมหนุ่ยมันเฉดในสายยังมีเมรินสังขารปีสะเพอประลองโจสินเจตให้มีวิญญาณสมเพียให้มีเปียกำหนดพรำนั่งกำหนดมวยในยังไฮตาซิมฟ้าสมัยบงโปนเตรียมสมเพียพองแม่ตัวเดียวคนนี้ยังมองมองถึงการสะเพอตั้งปีนั้นสมชันอภัยข้างยังเรียกจำจูนเอาคนเดียวคนนี้จะมีเบลีย